大家好。 老师好 老师 សុំសួរមួយពាក្យ scan ភាសាចិនថាម៉េច ពាក្យ scan ក្នុងភាសាចិនអានថា 掃描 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 ចុះពាក្យថ្ងៃបុណ្យថ្ងៃបុណ្យ ថ្ងៃបុណ្យឬក៏ពិធីបុណ្យក្នុងភាសាចិនអានថា 節日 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 ចុះថ្ងៃឈប់សម្រាក ថ្ងៃឈប់សម្រាកក្នុងភាសាចិនអានថា 放假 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 ថ្ងៃឈប់សម្រាកចុះប្ដូរវេន ប្ដូរវេនក្នុងភាសាចិនអានថា 換班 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 ចុះវេនព្រឹក 老師 វេនព្រឹកក្នុងភាសាចិនអានថា 早班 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 យកវេនយប់ វេនយប់ក្នុងភាសាចិនអានថា